Nasum kerap sampai mengkum cepuh berjumpai nai peraratna amin kod petuh wanang pesang dah jarat nak dodong dalam kupung puh tom kerap sampai mengkum cepuh petiran tiri kerap perang tang ah ini kenong di ini kita ini kenong saya ane jeng seksa mentah tek teng tenang reng กุมภะโคสกะได้บ้านស្វែងរកនៅការងារធ្វើបន្ទាប់ពីការមកពីព្រៃវិញក្រោយពីរត់ពីផ្ទះចូលព្រៃដោយសារតែរោគហើយវាតនឹងត្រឡប់មកវិញអត់មានអនាស្កលហើយប្រងកុះកំណប់នៃមាស ប៉ុន្តែខ្លាចអ្នកដតីមិនស្គាល់ចឹងគេវាយបៀតបៀនប្លន់យកអីចឹងទៅក៏សឹកចិត្តធ្វើដើម្បីស្វែងរកការងារធ្វើឥឡូវធ្វើការងារនៅកំពុងតែដល់រយចឹងឥឡូវភាគទី2នេះយើងសិក្សាតេត្រង់ខុមភៈកោសកៈនោះទទួលធ្វើការងារចឹងគ្រានោះឯងពួកអ្នកជួលឃើញសិទ្ធិបុត្រនោះហើយពលថាប្រសិនបើឯង នឹងធ្វើការងាររបស់ពួកយើងបានមួយសោតពួកយើងនឹងឲ្យថ្លៃឈ្នួលសម្រាប់ទិញផត់បាននេះឲ្យថ្លៃសម្រាប់ទិញបាយធ្វើការឲ្យគេបានគេឲ្យលុយនឹងទិញបាយបានចឹងសិទ្ធិរបស់សួរថាតើពួកលោកនឹង ឲ្យខ្ញុំធ្វើការងារអ្វីពួកអ្នកជួលនឹងប្រាប់ថាការងារគឺការដាស់និងការទឿនប្រសិនបើឯងអាចធ្វើបានសតឯងចូលក្រោកឡើងពីព្រលឹមដាស់ពួកកម្មករថាមនាលអ្នកទាំងឡាយអ្នកទាំងឡាយចូលក្រោកឡើងចូលត្រៀមរទេះទាំងឡាយចូលទឹមគូទាំងឡាយវិលានេះជា វិលាតរកស្មៅសម្រាប់សត្វពាហនៈទាំងឡាយមានដំរីនិងសេះជាដើមមនាលនាងទាំងឡាយនាងទាំងឡាយចូលក្រោកឡើងចូលចំអិនបបរផត់សិទ្ធិបុត្រនោះទទួលថាបានគ្រានោះពួកអ្នកជួលបានឲ្យផ្ទះមួយខ្នងដល់សិទ្ធិបុត្រនោះដើម្បីប្រយោជន៍ដល់ការនៅក្នុងជីវិត ចឹងគាត់បានធ្វើការងារជារៀងរាល់ថ្ងៃដោយការធ្វើការដាស់អ្នកដាំបាយអ្នកបរទេសហើយជាដើមនឹងងើបពីព្រលឹមជារៀងរាល់ថ្ងៃអញ្ចឹងមកដល់ក្នុងចំណុចនេះគឺប្របាទពំពិសាត្រង់ជ្រាបដល់ឋានៈរបស់កុម្ភៈឃោសកៈប្របាទពំពិសាត្រង់ជ្រាបដល់ឋានៈរបស់កុម្ភៈឃោសកៈថ្ងៃមួយ រាជាត្រង់ប្រណិមថាពំពិសាបានត្រង់ព្រះសណ្ដាប់សំឡេងរបស់កុម្ភៈឃោសកៈនោះក៏ព្រះរាជាជាអ្នកចេះស្ដាប់សំឡេងរបស់សត្វទាំងឡាយព្រោះហេតុនោះទើបត្រាស់ថានោះជាសំឡេងបរោះអ្នកមានទ្រព្យច្រើនអញ្ចឹងគឺព្រះរាជាក៏លោកខ្លាំងដែរ មានត្រាប់ច្រើនមានត្រាប់ច្រើនដឹងកាន់លឺខោសកៈនិយាយថៅកម្មកកក៏ព្រះរាជាបានដឹងថាជាមនុស្សមានត្រាប់ច្រើនគ្រានោះឯងស្រីស្នំរបស់ព្រះរាជាមណៈដែលឈរគល់ព្រះរាជានៅក្នុងទីចិត្តគិតថាធម្មតាព្រះរាជាមិនត្រាស់នៅពាក្យព្រះបដា
Dương cua đừng đừng nấu hạt nu oi chạy cho bà từ bình chun bỏ rõ mình ạ từ sự đòi bịa than nên ạ nè ai chú từ sự ở đừng cho bà nơi rừng bỏ rõ nu hơi tờ lọc mọc rạp dường bỏ rõ nu từ giang bà nhập giang bà nhập chụp cùng phạm khô dự cận nu hơi có trở lập một pháp tha nè chi bồ tát tu được cột mình nè để thưa cả si chân đuôi chuẩn si chân đuôi chuẩn tương lai đam bay sinh chấm chi vật prehri chi trong prasan đáp bị rập bỏ bồ tát nu hơi có trong tận hay hiệp nghiêm khôn tí khôn ngay tí tí hai tỷ bảy cái đấy lúc trong prasan đáp sầm lê ở bắc cung phật khô sắc anu hai có trong tra yang ni tiền đáp hai prà tiền tha tiền has chứng sri sanam tu tu la sa prabhat pambisa sri sanam nu có kết yang ni tiền đại tha bình chiên bình បញ្ជូនណាស់ណាបញ្ជូនបរោះទៅច្រើនដងកាលបរោះនោះប្រាប់ថាជាមនុស្សទុរគតក៏គិតថាព្រះរាជាសំបីត្រង់ព្រះសណ្ដាប់នៅពាក្យបរោះនោះជាមនុស្សទុរគតក៏មិនត្រង់ជឿហើយត្រង់ត្រាស់ពាក្យដល់ដែលទៀតថាណែជាសំលេង របស់អ្នកមានត្រាប់ច្រើនក្នុងសេចក្តីនេះត្រូវបានហេតុយើងគួរតែស្គាល់បរិះនោះឲ្យបានដឹងតាមសេចក្តីពិតស្រីស្នំនោះក៏ក្រាបទូលព្រះរាជាថាបបិទ្ធប្រសមតិទេពខ្ញុំព្រះអង្គកាលបានត្រាប់មួយប៉ុណ្្នឹងនាមធីតាទៅ ຈັ່ງບັນໃດຖ້າປະຣິຈີໂລກອັດຈື່ໂລກອັດຈື່ຖ້າສໍາເລງນັ້ນສໍາເລງມັນມັນຊື່ໄດ້ບັນໃດໂລກດັງຖ້າສໍາເລງນັ້ນຄືສໍາເລງມະນຸດໄດ້ມີຕັບສໍາບັດຈານໂລກດັງຈັ່ງປານນະໄສສະຫນອມນັ້ນບັນຈູນຈາບັນຈູນຫຼັງໂຕກໍເຄີຍໄດ້ບໍລະຕູສໍາຕູລະກົດນັ້ນແຫຼະປານນະດໍາໃບឲ្យດັງນັ້ນບໍລະໄດ້ບັນຈູນແນ່ເຕົ້າຖ້າບໍ່ຊັ້ນໄດ້ພະອົງ ណ៎ឲ្យមានឲ្យប្រាក់របស់អ្នកមានត្រាប់ចានៅក្នុងសេចក្តីនេះត្រូវមានហេតុយើងគួរតែស្គាល់បរិះនោះឲ្យបានដឹងតាមសេចក្តីពិតស្រីស្នំនោះក៏ក្រាបទូលព្រះរាជាថាបបិទ្ធសមតិទេពខ្ញុំព្រះអង្គកាលបានត្រាប់ 1000 នឹងធីនាំធីតាទៅអមន្តបសិនព្រះអង្គជួលបានតែ1000កហបណៈអីចឹងណាថានឹងនាំធីតាទៅស្កលផ្ទះបរោះនោះតែម្ដងតើបរោះនឹងជាមនុស្សមានត្រាប់ដែរឬទេណាអញ្ចឹងធ្វើនៅសេចក្តីឧបាយឲ្យត្រាប់នោះចូលមកកាន់រាជត្រកូលតតែបាន ព្រះរាជាបញ្ជាឲ្យព្រះរាជប្រទានត្រាប់មួយប៉ុនដល់នាងស្នំណានាងស្នំនាងទទួលបានរាជធានត្រាប់នោះហើយឲ្យធីតាស្លៀកសំពត់ចាស់មួយផ្ទាំងណាមួយផ្ទាំងធ្វើដំណើរចេញចាក់ពីរាជវាំងណាជាមួយនឹងធីតានោះធ្វើជាអាកាដូចជាអ្នកដើរផ្លូវ ទៅកាន់ភូមិដែលជាទីនៅនៃពួកកម្មករចូលទៅកាន់ផ្ទះមួយហើយនិយាយថាបបិទ្ធនាងដ៏ចម្រើនខ្ញុំទាំងពីរអ្នកធ្វើដំណើរមកពីឆ្ងាយហត់នឿយខ្លាំងណាស់សូមសម្រាកនៅក្នុងផ្ទះនេះពី 3 ថ្ងៃបានដែរឬទេ ចឹងគឺរឿងហ្នឹងគឺពេលនេះគឺស្រីស្នំស្រីបម្រើរបស់ព្រះរាជាព្រមទាំងធីតារបស់ខ្លួនហ្នឹងគឺស្លៀកដណ្ដប់សម្ពត់មិនល្អមិនស្អាតហ្នឹងខ្លះ
ក្លែងខ្លួនធ្វើជាអ្នកទុរគតអត់ក្រនឹងធ្វើដំណើរទៅហើយទៅសុំកលែងផ្ទះកលែងទាសកម្មករនឹង ទីស្រុកហ្នឹងគឺសំនៅហ្នឹងគឺនឹងយើងនឹងបន្តនៅក្នុងភាគទី 1 ដើម្បីបានតាមដានកុំបីចុច Subscribe ហើយនឹងចុចកណ្ដឹងទៅនឹងបានទទួលវីដេអូថ្មីៗតាក់ទងនឹងរឿងបន្តបន្តអញ្ចឹងនៅក្នុងឱកាសនេះសូមឆ្លាស់ទៅប៉ុណ្ណេះសូមក្រាបថ្វាយបង្គំលានិងចំណានពរលា